បងប្អូនប្រជាជនខ្មែរពីដួងបង្ហោះសារផ្លែកៗក្រោយការលាលែងតំណែងរបស់មីសក្រែនភ្នំពេញអស់លោកអ្នកនាងនិងប្រិមិត្តជាទីមេត្រីការពីម្សិលមិញនេះផងដែរកញ្ញាប្រកាយច័ន្ទបានធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនមានការខកចិត្តមិនស្ទើរនោះទេក្រោយការលាលែងតំណែងប្រកាសជាផ្លូវការនៅលើបណ្ដាញសង្គម ដោយបន្សល់7ថាសំតោបងប្អូនប្រជាជនខ្មែរហើយប្រកាសច័ន្ទក៏បានធ្វើការឡាយវីដេអូបកស្រាយរៀបរាប់ទាំងអូដាំកពីមូលហេតុនៃការលាលែងដំណែងនេះក្រោយពីមានការលាលែងដំណែងពីបវរកញ្ញាដែលមានប្រជាប្រិយភាពក្នុងទូកាគ្រប់គ្រងក្រោយថ្ងៃប្រកួតវគ្គផ្ដាច់ព្រាត់នៅក្នុងកម្មវិធី Miss ចុះអ្នកណាបានចន់អ្នកនឹងនេះគឺជាការរៀបរាប់របស់កញ្ញាអិនលក្ខណាដែលមិនដឹងថាតើកញ្ញាចង់សម្ដៅទៅលើរឿងអ្វីនោះទេក៏ប៉ុន្តែគ្រប់គ្នាអាចយល់បានថាគឺជារឿងរ៉ាវដែលស្ថិតនៅក្នុងវិស័យបវរកញ្ញាឬក៏វិស័យសិល្បៈជាដើម សម្រាប់កញ្ញាអិនលក្ខណាក៏ត្រូវបានគេចាត់ទុកថាជាបវរកញ្ញាមួយរូបដែលមានការតស៊ូខ្ពស់និងភាពអំណត់អត់ធន់ជាពិសេសដល់ក្នុងវិស័យបវរកញ្ញាអរិយ៍ពេជាច្រើនឆ្នាំក៏ដូចជាច្រើនកម្មវិធី ការប្រកួតគឺបើមិនមែនខ្លាចជាម្ចាស់មកតក៏ទទួលបានជាលំដាប់រងទី1ឬក៏ទី2ដែរដោយសារតែស្រឡាញ់ការតស៊ូភាពអត់ធ្មត់របស់បវរកញ្ញារូបនេះគឺមានហ្វេនមិនតិចអ្នកនោះទេដែលចង់ឲ្យឃ្វីនម្នាក់នេះត្រឡប់មកកាន់កម្មវិធីប្រកួត Miss Grand ម្ដងទៀត ក្រឡេកមកកាន់មីសសុប្រេណេសណលឆ្នាំ2023កញ្ញាជេលីទេពីនិងជាម្ចាស់មកតមីសក្រែនខេមបូឌីឆ្នាំ2020 បានបង្ហាញពីអារម្មណ៍របស់ខ្លួនក្រោយការទទួលដំណឹងពីការលាលែងដំណែងរបស់មីសក្រែនភ្នំពេញកញ្ញាប្រកាសច័ន្ទជីលីទេវីបានបង្ហោះថាហាស្លាក់ខ្ជិះស្លែងបងប្អូនឆាតមកច្រើនឬនឹងគ្រាន់តែចង់ជម្រាបថាកុំចង់ល្បីតែឯងពេកចាយគេល្បីផងអូនកុំព្រោះតែប្រយោជន៍ផ្ទាល់ខ្លួនតាមខាំតាមជាន់គេបងយល់ពីគោលបំណងរបស់អូនតែយ៉ាងណាគិតដល់មុខមាត់ប្រជាជាតិរបស់យើងផងបើយកត្រូវយកអ្នកខ្លាំងទៅប្រកួត ប្រយ័ត្នបែកភាពខ្លាំងៗត្រូវដកខ្លួនអស់បំណងល្អពីខ្ញុំជីលីបើទោះបីជាការបង្ហាញមិនបានចង្អុលប្រាប់ច្បាស់តាក់ទងទៅនឹងរឿងអ្វីក៏ប៉ុន្តែយើងអាចដឹងថាពាក្យប៉ុនជាមួយនឹងការប្រកួតបវរកញ្ញានៅឯងក្រឡេកមកចាប់អារម្មណ៍ពីខមមិនរបស់អ្នកគ្រប់គ្រងវិញម្ដងដោយមានមតិមួយលើកឡើងថាពិបាកទទួលយកណាស់បងពេលចំពេញអញ្ចឹងតួឯក កញ្ញាយើងក៏បានតបទៅវិញថាហើយអូនបងចង់ឲ្យគាត់ទុកឱកាសឲ្យអ្នកថ្មីខមមិនមួយទៀតដាក់ថាថ្មីចាស់ឯបងអាស្រ័យលើការប្រកួតប្រជែងជាក់ស្ដែងអ្នកខ្លាំងគឺឈ្នះដូចបងការប្រកួតអញ្ចឹងបងអ្នកចាស់តែបងខ្លាំងបងឈ្នះកម្មវិធីផ្សេងក៏ដូចគ្នាអ្នកខ្លាំងគឺឈ្នះខមមិនមួយទៀតដាក់ថាកណ្ដាលមុខណាស់បង ជាលីទេវីក៏បានតបទៅវិញថាអត់ទេបងនិយាយតាមការមើលឃើញបងអាណិតបែកភាពខមមិនមួយទៀតដាក់ថារឿងលែងល្អមើលហើយព្រោះទូឯកលាលែងដំណែងបាត់នៅសល់តែទូរងកញ្ញាយើងក៏បានតបទៅវិញថាមិនដឹងដែរអូនព្រោះសត់តែបែកភាពល្អល្អខមមិនមួយទៀតដាក់ថារលកក្រោយខ្លាំងពេករលកមុខភ័យខ្លាចគេដណ្ដើមល្បីបាត់ពេលនេះយល់ហើយអាណិតប្រកាសច័ន្ទ